មិនទាន់ត្រាស់ដឹងមុនអំពីសម្ពោធិញ្ញាណនៅឡើយមានសេចក្តីត្រេះរិះដូច្នេះថាអ្វីណោជាអានិសង្សអ្វីណោជាទោសអ្វីណោជាការរលាស់ចេញនៃរូបនិងអ្វីជាអានិសង្សអ្វីជាទោសអ្វីជាការរលាស់ចេញនៃវេទនានៃសញ្ញានៃសង្ខារនៃវិញ្ញាណមនាលភិក្ខុទាំងឡាយតថាគតមានសេចក្តីត្រេះរិះដូច្នេះថាសេចក្តីសុខសោមនស្សណាកើតឡើងព្រោះអាស្រ័យរូបនេះជាអានិសង្សរបស់រូបណាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតានេះជាទោសរបស់រូបការបន្តបងនៅឆន្ទរាគៈការលះបង់នៅឆន្ទរាគៈណាក្នុងរូបនេះជាការរលាស់ចេញនៅរូបនិងក្តីសុខសោមនស្សណាកើតឡើងព្រោះអាស្រ័យវេទនានិងព្រោះអាស្រ័យសញ្ញាព្រោះអាស្រ័យសង្ខារព្រោះអាស្រ័យវិញ្ញាណនិងវេទនាសញ្ញាសង្ខារវិញ្ញាណណាមិនទៀងជាទុក្ខមានកិរិយាប្រែប្រួលជាធម្មតានេះជាទោសរបស់វេទនាទៀតនឹងអញ្ចឹងគឺនៅក្នុងសេចក្តីនឹងសរុបព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកសេចក្តីសុខសោមនស្សដែលកើតឡើងអាស្រ័យរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងគឺត្រូវដឹងត្រូវយល់ថាជាអានិសង្សរបស់រូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងហើយរូបវេទនាសញ្ញាសង្ខារវិញ្ញាណណាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតានេះឯងគឺជាទោសរបស់រូបវេទនាសញ្ញាសង្ខារវិញ្ញាណទៀតការបន្តបងនៅឆន្ទរាគៈការលះបង់នៅឆន្ទរាគៈណានៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងឯងនេះគឺជាការលះបង់នៅបញ្ចខណ្ឌនឹងលះបង់នៅរូបលះបង់នៅវេទនាសញ្ញាសង្ខារវិញ្ញាណនឹងទៀតនៅក្នុងប្រសូតដតីក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនាលភិក្ខុទាំងឡាយប្រសិនបើរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះមិនមានអានិសង្សទេសត្វលោកក៏មិនជាប់ជំពាក់ដែរហើយបើសិនជាបញ្ចខណ្ឌនេះមិនមានទោសទេព្រះអរិយបុគ្គលក៏មិនអាចនឿយណាយរលាស់ចេញបានដែរទៀតអញ្ចឹងគឺយើងត្រូវយល់និងត្រូវយល់នៅអត្តភាពដែលប្រគុណម្ចាស់ញាតិញោមមានរូបហ្នឹងទៀតណានេះរូបទេមិនមែនខ្លួនសត្វទេណាគុណចាស់ញាតិញោមត្រូវសិក្សាឲ្យបានយល់ច្បាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងបំបែកដោយអនេកបរិយាយទៀតនឹងដើម្បីព្រះអង្គឲ្យយើងបានជ្រាបថានេះជារូបខណ្ឌព្រះអង្គ